សូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នានិងអតិថិជនជាទីស្រឡាញ់អបអរសាទរនិងរីករាយក្នុងឱកាសបុណ្យពិធីចូលឆ្នាំប្រពៃណីជាតិខ្មែរខាងមុខនេះ ឆ្នាំថ្មីសេរីពិតវត្តធំសាសិទ្ធលលោ បូរីដេកូរ៉េសដិនសានសុកបាននាំមកនៅការរចនាមកផ្ទះដែលទំនើបស៊ីវិល័យថ្មីទាន់គ្រប់សម័យកាលតែម្ដងហើយការរស់នៅខាងក្នុងផ្ទះវិញពិតជាមានផាសុកភាពខ្ពស់មានលំហ open space មាត់ដំបូកកញ្ចក់ skylight និងផ្សារភ្ជាប់ជាមួយនឹងធម្មជាតិបានពិតៗ ហាអើយសូមជូនពរជ័យសេងរីសួស្ ក្នុងឱកាសនេះដែរសម្រាប់បងប្អូនទាំងអស់គ្នាដែលមានតម្រូវការចង់បានទិញផ្ទះដែលទិញភ្លាមចូលនៅភ្លាមក៏យើងមានមើលប្លុកថ្មីដែលយើងកំពុងតែសាងសង់ក៏មានដូចគ្នាដែរដោយសារតែយើងបើកលក់និងចាប់ផ្ដើមសាងសង់ជាផ្លូវការហើយហើយរវាងផ្ទះទាំងពីរនេះគឺមានលក្ខខណ្ឌពិសេសពិសេសដូចគ្នាដូច្នេះហើយបងប្អូនទាំងអស់គ្នាដែលបានស្រឡាញ់និងចាប់អារម្មណ៍ជាមួយ concept មកផ្ទះបែបនេះប៉ុន្តែអត់ទាន់មានពេលអញ្ជើញមកមើលអាចឆ្លៀតពេលអញ្ជើញមកមើលបានបងបងអាចមកទស្សនាផ្ទះគំរូពិតមកសិក្សាពីទីតាំងផ្ទាល់ក៏ដូចជាគុណភាពសំណង់ផ្ទះរបស់បរិយខាងប្អូន ហើយមកប្រឹក្សាយោបល់ជាមួយនឹងខាងយើងខ្ញុំអំពីលក្ខខណ្ឌបង់ប្រាក់បង់រំលោភផ្សេងៗដូចគ្នាឥឡូវនេះនៅទាន់មានជម្រើសឲ្យបងប្អូនជ្រើសរើសមានប្រភេទទំហំផ្ទះកណ្ដាលចំហៀងជាមួយនឹងកែងហើយទាំងផ្ទះសង់ហើយស្រាប់និងកំពុងសាងសង់ក៏អត់មានច្រើនផ្ទះដែរបងប្អូនចឹងបើសិនជាស្រឡាញ់អាចរុះរាន់អញ្ជើញមកមើលផ្ទាល់បានកុំភ្លេចណាបងប្អូនទាំងអស់គ្នាបើស្រឡាញ់អញ្ជើញមកមើលមកកុំទៅយូរពេកតែយូរពេកប្រយ័ត្នតែអត់ទាន់គេ ឆ្នាំថ្មីចិនថ្មីល្អថ្លៃថ្លាកុំឲ្យសង្សារផ្លាំងប្ដូរថ្មី The Eco Residence Sansok, Comfort of Living.